បាទសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាមិត្តអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ទាំងអស់គ្នាដែលបានស្គាល់រូបខ្ញុំបាទបាទខ្ញុំធ្វើវីដេអូនេះផងដែរគឺធ្វើឡើងដើម្បីស្នើសុំដល់បងប្អូនក៏ដូចជាមិត្តអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ទាំងអស់ដែលបានស្គាល់ខ្ញុំបាទគឺដោយខ្ញុំបានទទួលព័ត៌មានពីបងប្អូនវីរៈកងទ័ពដោយរដូវកាលនេះជារដូវកាលភ្លៀងធ្លាក់អញ្ចឹងមានសត្វតិចឬខាំដូចជាមូសជាដើមហ្នឹងអញ្ចឹងហើយគាត់ចង់ឲ្យបងប្អូនទាំងអស់គ្នាចូលរួមតាមរយៈខ្ញុំដើម្បីបានថវិកាហ្នឹងយកទៅទិញធូបមូសនិងក៏ដូចជាសម្ភារៈប្រើប្រាស់នៅក្នុងរដូវកាលភ្លៀងធ្លាក់នេះព្រោះពួកគាត់ឈរជើងទាំងយប់ទាំងថ្ងៃនៅបន្ទាត់ព្រំដែនជួរមុខណាអញ្ចឹងហេតុដូច្នោះហើយមានតែពឹងពាក់ដល់បងប្អូនទាំងអស់គ្នាចូលរួមទាំងអស់គ្នាបាទតែខ្ញុំម្នាក់ឬក៏ខ្ញុំចូលរួមក៏បានតិចតួចអញ្ចឹងវាមិនអាចគ្រប់គ្រាន់ដែលដើម្បីចូលរួមរំលែកក៏ដូចជាផ្ដល់នៅក្តីស្រឡាញ់ដល់អ៊ំពូបង ដែលជាវីរៈកងទ័ពនៅជួរមុខដែលគាត់កំពុងតែឈរជើងនៅក្នុងការការពារទឹកដីរបស់យើងចឹងសង្ឃឹមថាបងប្អូនចូលរួមទាំងអស់គ្នាដើម្បីបានថវិកានេះយកទៅទិញធូបមូសឬក៏សម្ភារៈក្នុងរដូវកាលភ្លៀងធ្លាក់នេះបាទចឹងសង្ឃឹមបងប្អូនទាំងអស់គ្នានឹងចូលរួមបាទសូមអរគុណហើយបញ្ជាក់ផងដែរបើសិនបងប្អូនមានសទ្ធាជ្រះថ្លាក្នុងការចូលរួមអាច chat មកខ្ញុំបាទផ្ទាល់ខ្ញុំបាទនឹងទម្លាក់ QR code បាទ។